Tea Dragon mà. ថតឡានមកឯម៉ែនេះសំរាមនៅមានសម្រោះជាងមនុស្សដែលមានសម្រោះចោលសំរាម Welcome to G-Win Channel tôm nát từ đồ gì dương guys ឥឡូវយើងមកដល់វិមានពីធ្នូបាទពីធ្នូនៅស្នូលហ្នឹងយើងជិះកាត់ហ្នឹងហើយក៏ជិះចូលមកថតរូបលេងបន្ទាប់មកគឺយើងនឹងធ្វើដំណើរបន្តទៅកាចេះមិនដូចគ្រីចូលយើងទៅមើលប៊ីរ៉ូបន្តទៀតWhat the fuck? មកយកស្អាតមិនទេមែនមកយកស្អាតមកមកយកស្អាតស្អាតមកយកស្អាតមិនទេមែនទៅស្ពាមកបោមិនក៏មើលឃើញស្អាតមកអូខេមកតម្រង់មុខឯងទីដ្រាហ្គនមកអូយទេណាអត់យល់អូឡៃស្មៃមកវិញមកទីមកណាណាអ្នកឈប់ឈប់ឡានេះមានឡានឈប់បាត់អូយយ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 សំរាមនៅមានសម្រោះជាងមនុស្សមិនដែលមានសម្រោះចោលសំរាមបើយើងបើកឡានហើយយើងបោះវាចោលអញ្ចឹងសួរទៅវាល្អមើលឃើញអត់ល្អមើលទេឃើញទេយើងវាអត់មានអីធ្ងន់ទេយើងដាក់ក្នុងឡានយើងនឹងទៅនេះកលៀតចឹងទៅហើយយើងបើកឡានទៅទៅហើយចាំដល់កន្លែងណាដែលសំរុំយើងបោះចោលទៅមកឃើញអាឡាមមួយនោះមិញវាបោះចោលតាមផ្លុំនេះតែខ្ញុំថតអត់តាន់នៅតាំងវានោះមកបោះចោលមែនតែបើថតតាន់ទេដល់3ហ្មងឡានមួយនោះខ្ញុំនិយាយមែនឥឡូវនេះគឺយើងមកដល់ពាក់កណ្ដាលផ្លូវមណ្ឌលគិរីហើយកំពុងតែថតរូបលេងមកសារទៅទេសភាពស្អាតខប់ខប់តែម្ដងមកឃើញដឹងតែអ្វីគឺថាមណ្ឌលគិរីស្មៅបេតុងខ្ចីបាទអូដោះអូដោះថតឡានមកឯម៉ែនេះដើម្បីបានរូបស្អាតណាកាមេរ៉ាមែនអញ្ចឹងបងប្អូនដើម្បីបានរូបស្អាតអូយអារម្មណ៍ពេលម្ដងដូចរីបាទមកច្រើនដងមកថានៅតែមានអារម្មណ៍ថាអែមសែមតែម្ដងឃើញទេសភាពទុកចិត្តចង់ជាប់ហ្មងគឺឃើញគេថាស្មៅបាញ់តង់ខ្ចីតែម្ដងបានទេសភាពស្អាតណាស់តាមដងផ្លូវព្រៃព្រឹក្សាតាមវល់គេថាខុសស្រីតែម្ដងអត់អន់តែជ្រឹកមនុស្សទេមកសម្រាមពេញតែផ្លូវហ្មងអត់យល់ហ្មងអើផ្លូវស្អាតទៅងប់ព្រៃភ្នំស្អាតទៅងប់ឯងញ៉ាំពុយតែផ្លូវវាអត់ស្អាតត្រង់ហ្នឹងហ្មងវាកាបងដូចគេវាតម្លៃដល់អូយសំខ្មែងសិតសំរាមនៅគូនេះអត់ចង់ទីស្រុកខ្មែងទេទេអូយស្អាតណាស់
មើលយើងមើលទេសភាពបន្តទៀតណាចេះម៉ោង1ជាងហើយម៉ោង5ជាងយើងមកដល់មណ្ឌលគិរីយើងជិះយឺតយកសុខភាពយើងទៅជិះឃើញទេសភាពស្អាតថតរូបស្អីដូចអ្នកឃើញឃើញសកម្មភាពទាំងអស់ហ្នឹងអញ្ចឹងហើយទេសភាពគឺស្អាតណាស់តាមផ្លូវហើយនៅតែអស់ចិត្តរឿងមួយដែលរឿងគេបើកឡានឲ្យបោះសំរាមចោលរីងជុំវិញផ្លូវកាក់ខាងផ្លូវហ្នឹងអត់យល់អ្នកបោះសំរាមហ្នឹងមិនយល់ហ្មងវាគិតស្អីហើយវាធន់ណាស់តែគាត់ដាក់ក្នុងឡានចង់ថងឲ្យដាក់ក្នុងឡានទៅចាប់មកកន្លែងស្រួលបួលចាំបោះចោលធំសំរាមហ្នឹងអីទៅចាយតាប្អូនហ្មងមែនតែខ្ញុំចង់អត់ធ្វើដូចស្រុកគេអត់ចាប់សញ្ញាញុកចូលក្នុងឡានវិញហ្នឹងយីមែន What the fuck អីតាប្អូនចូលមើលឡាយតែមកទៀតអីខ្លះតែសាច់អាំងដូរីហើយក៏ចាប់វីដេអូតែប៉ុណ្្នឹងតែអត់ទេវិញគឺយើងគេហ្នឹងស្អីឡើងមិនដើរលេងទៀតកុំភ្លេចតាមដានវីដេអូបន្តទៀតអូខេណាភ្លេច like page នៅលើហ្នឹងបាទនេះគឺ page consider នៅលើហ្នឹងដែរបាទអូខេយើងគ្រប់គ្រងថា original